ឥឡូវយើងនិយាយអំពីបញ្ហាសេពគប់មិត្តភក្តិសេពគប់មិត្តភក្តិនេះគឺជារឿងចាំបាច់និងសំខាន់បំផុតនេះទស្សនៈរបស់ខ្ញុំខ្ញុំមានក្មួយម្នាក់គាត់មករៀនសូត្រនៅភ្នំពេញគាត់នៅខេត្តអញ្ចឹងទៅគាត់មើលទៅពិបាករៀនអីគាត់ម្ដាយគាត់បញ្ជូនមករៀននៅភ្នំពេញខ្ញុំមើលថែទាំគាត់ខ្ញុំគ្រប់គ្រងគាត់ខ្ញុំដឹងពេលខ្លះខ្ញុំតឹងពេកខ្ញុំធូរពេកឬក៏យ៉ាងម៉េចពិបាកដល់គាត់ប៉ុន្តែខ្ញុំប្រយ័ត្នជាងគេគឺរឿងគាត់សេពគប់មិត្តភក្តិខ្ញុំបារម្ភខ្លាំងកាលណាគាត់សេពគប់មិត្តភក្តិទៅចំក្រុមដែលគាត់គិតសាលាគាត់មិនចូលរៀនគាត់ខ្ញុំមើលសកម្មភាពរបស់គាត់តែតែអញ្ចឹងដែរទោះទៅវិញពេលដែលគាត់សេពគប់ជាមួយមិត្តភក្តិដែលគេឧស្សាហ៍ព្យាយាមរៀនសូត្រឬក៏អ្នកគេមានកម្រិតអភិវឌ្ឍខ្លួនឯងគាត់នឹងរៀងប្រែប្រួលដែរដូច្នេះតាមបទពិសោធន៍របស់ខ្ញុំការសេពគប់មិត្តភក្តិនេះគឺចាំបាច់ខ្លាំងណាស់បូកជាមួយនឹងអ្វីដែលខ្ញុំបានរៀនបន្ថែមមើលសភៅទៅគឺជាពាក្យស្លោកមួយដែលយើងតែងតែដឹងឮគ្រប់គ្នានោះគឺសេពគប់បណ្ឌិតគឺយើងកើតបណ្ឌិតហើយយើងសេពគប់ជន់អន្តពាលគឺតោងយើងទៅស្រៀងនឹងហើយឬក៏នាំហានិភ័យមកឲ្យយើងហើយហើយនេះគឺជារឿងក្តីបារម្ភរបស់អាណាព្យាបាលទាំងអស់មិនថាឪពុកម្ដាយឬក៏ពូដែលត្រូវមើលក្មួយដូចខ្ញុំអញ្ចឹងទេអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែករំលែកថាការសេពគប់គឺមានសារៈសំខាន់បំផុតដូចជាពេលយើងខ្លួនឯងនឹងកណ្ដោយយើងសែកគប់យើងមើលមិត្តភក្តិដែរយើងមិនមែនមានការរើសអើងទេប៉ុន្តែយើងត្រូវប្រយ័ត្នក្នុងការសែកគប់ពេលណាដែលយើងរាប់អានជាមួយមិត្តភក្តិដែលគាត់ផ្ដល់គំនិតល្អល្អដែលជីវិតគាត់ជោគជ័យគាត់ប្រឹងអភិវឌ្ឍខ្លួនឯងអ្នកដែលពូកែជាងយើងតិចឬច្រើនចេះឥទ្ធិពលមកលើយើងហើយយើងគិតស្រដៀងគាត់ឬក៏យើងមើលឃើញគាត់ជាគំរូលើកទឹកចិត្តយើងទោះទៅវិញបើយើងសើចគប់ជាមួយមិត្តភក្តិដែលគាត់ឧទាហរណ៍ថាគាត់មិនសូវជាចូលផ្ទះមិនសូវជាគោរពឪពុកម្ដាយឬក៏ឧស្សាហ៍ហូបចុកល្ងាចឡើងដាច់ជប់ដាច់អីតិចឬច្រើនប៉ះពាល់មកលើយើងហើយសួរបបួលយើងទៅទៀតយើងតែឯងធ្វើឲ្យអត់កើតទេដល់ពេលមានមិត្តភក្តិមកបបួលហូបចុកងាយឡើងបានគ្នាទៅថ្ងៃនេះម៉ោង9យូរយូរម៉ោង2 10យប់យូរយូរមិនលោមកយប់ទៀតហើយពេលណាដែលយើងសែកគប់មិនស្រួលនឹងហើយអាទាំងអស់ហ្នឹងវានឹងនាំផលមកឲ្យយើងវិញខាងនេះក៏ឲ្យផលខាងនេះក៏ឲ្យផលប៉ុន្តែយើងសែកគប់មិត្តភក្តិដែលមិនល្អផលដែលយើងទទួលបានជាក់ស្ដែងណាស់គឺមិនល្អដែរដូច្នេះសូមមិត្តទាំងអស់គ្នាប្រយ័ត្នមែនទែនក្នុងការរាប់អានមិត្តដែលជាមិត្តចិត្តស្និទ្ធរបស់យើងព្រោះពួកគាត់ការឲ្យយោបល់របស់គាត់ប្រស័យតាក់ទងទូទៅគឺចាស់អត្តពលមកលើយើងអញ្ចឹងតោងឲ្យយើងប្រយ័ត្នមែនតើសូមអរគុណ